មនុស្សចម្លែកទាំង4ដែលមិនសូវមានអ្នកស្គាល់ពួកគេទាំង4នាក់មានភាពចម្លែកខុសៗគ្នាអ្នកខ្លះក៏ចង់ខ្លាយទៅជាមនុស្សក្រៅភពចំណែកអ្នកខ្លះទៀតក៏កើតមកមានក្បាលដល់ទៅ2ហើយអ្នកខ្លះក៏មានមុខដូចស្វាអ្នកខ្លះទៀតមានជើងធំខុសពីមនុស្សធម្មតាហើយនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកមនុស្សចម្លែក4នាក់មកនិយាយប្រាប់អ្នកទាំងអស់គ្នាដូច្នេះកុំឲ្យខាតពេលវេលាយូរចង់ដឹងថាតើពួកគេទាំង4នាក់មានភាពចម្លែកអ្វីខ្លះតោះយើងចូលទៅកាន់វីដេអូទាំងអស់គ្នាទី1 The Black Alien បុរសម្នាក់នេះមានឈ្មោះថា Anthony Lofrido Anthony ត្រូវបានគេស្គាល់ថាជា The Black Alien បុរសវ័យ35ឆ្នាំជនជាតិបារាំងរូបនេះបានពន្យល់ថាតាំងពីក្មេងៗមកគាត់មានក្តីស្រមៃចង់ក្លាយទៅជាមនុស្សក្រៅភពគាត់បានធ្វើការវះកាត់ជាច្រើនដងដើម្បីកែប្រែរូបរាងរបស់គាត់ឲ្យមើលទៅដូចជា Alien គាត់បានកែប្រែរូបរាងរបស់គាត់ដោយបិទបាំងរាងកាយរបស់គាត់ជាមួយនឹងស្នាមសាក់តាំងពីក្បាលដល់ចុងជើងគាត់បានកាត់ម្រាមដៃ2ដើម្បីឲ្យម្រាមដៃរបស់គាត់មើលទៅដូចជាកញ្ញាំគាត់ដកត្រចៀកទាំងសងខាងនិងដកចេញផ្នែកខ្លះនៃច្រមុះហើយគាត់ក៏បានកាត់បបោមាត់ខាងលើចេញផងដែរក្រៅពីនេះគាត់បានចាក់ទឹកថ្នាំចូលទៅក្នុងភ្នែករបស់គាត់ដើម្បីឲ្យមើលទៅឃើញខ្មៅខ្មៅហើយអណ្ដាតរបស់គាត់ក៏គាត់បានកាត់ដើម្បីឲ្យមើលទៅឃើញស្រួចប្លែកពីមនុស្សធម្មតាផងដែរគាត់ជាមនុស្សម្នាក់ដែលមានមុខមាត់ស្អាតបាតនិងមានរូបរាងសង្ហាប៉ុន្តែគាត់សុកចិត្តបោះបង់មុខមាត់ស្អាតបាតរបស់គាត់ដើម្បីសម្រេចក្តីស្រមៃក្លាយទៅជា Alien អ្នកទាំងគ្នាអាចមើលរូបរាងរបស់គាត់គឺចម្លែកមែនទែនដោយមនុស្សក្រៅភពអញ្ចឹងហើយនៅលើក្បាលរបស់គាត់អត់ដឹងថាគាត់ដាក់អីចូលទេទើបមើលទៅឃើញប៉ោងប៉ោងហើយសាច់របស់គាត់ក៏អត់ដឹងថាគាត់ដាក់អីចូលដែរទើបមើលទៅឃើញពកពកអត់ដឹងថាគាត់ជាសាច់ខ្លួនឯងដាក់អីចូលក្នុងនឹងទេរូបរាងរបស់គាត់បង្កើតបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមសព្វសាយហើយក៏មានមតិមួយចំនួនបានលើកឡើងថាគាត់គឺជាមនុស្សឆ្កួតលីលាប៉ុន្តែសម្រាប់អែនតូនីគាត់អត់ខ្វល់ទេគាត់នៅតែបន្តធ្វើយ៉ាងណាដើម្បីសម្រេចគោលដៅគឺក្លាយទៅជាមនុស្សក្រៅភពអែនតូនីបាននិយាយថាគាត់បានសម្រេចគោលដៅក្លាយទៅជាមនុស្សក្រៅភពបាន 65% ហើយហើយគាត់នឹងបន្តកែប្រែរូបរាងរបស់គាត់ឲ្យក្លាយទៅជាមនុស្សក្រៅភពឲ្យបាន 100% ទី2មនុស្សមុខស្វាបុរសម្នាក់នេះមានឈ្មោះថា Lalits Patida Lalits មានរូបរាងដូចជាសត្វស្វាដោយមុខនិងដងខ្លួនរបស់គាត់ពោពេញដោយរោម Lalits បានកើតនិងរស់នៅក្នុងប្រទេសឥណ្ឌានៅពេលដែលគាត់មានអាយុ6ឆ្នាំគាត់ត្រូវបានគេធ្វើរោគវិនិច្ឆ័យនិងរកឃើញថាមានជំងឺ Hypertrichosis Kosis រហូតដល់គាត់មានអាយុ17ឆ្នាំគាត់ត្រូវបានគេពិនិត្យឃើញថាមានជំងឺឆ្កែចចកបាទអត់ដឹងថាជាជំងឺអីទេរោមពេញមុខបែបហ្នឹងអ្នកនរគ្នាមើលមុខរបស់គាត់ដូចជាសុនឧខុងអញ្ចឹងគឺរោមពេញមុខតែម្ដង Lalith ត្រូវទទួលរងនៅការរើសអើងពីមិត្តរួមថ្នាក់និងមនុស្សជុំវិញខ្លួនដោយសារតែគាត់មានរូបរាងចម្លែកគាត់ត្រូវបានគេហៅថាបុរសមុខស្វាហើយគាត់ឯកោមែនទែនអត់សូវមានអ្នករាប់អានគាត់ទេគាត់តែងតែត្រូវគេបូលីតែងតែត្រូវគេសើចចំអកពីរូបរាងរបស់គាត់ហើយមិត្តរួមថ្នាក់របស់គាត់តែងតែនិយាយថាកុំឲ្យទៅលេងជាមួយគាត់ប្រយ័ត្នគាត់ខំបាទគឺគេចាត់ទុកគាត់គឺជាសត្វស្វាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសម្រាប់ Lalits គាត់អត់មានការបាក់ទឹកចិត្តទេទោះបីជាមានការរើសអើងពីមនុស្សជុំវិញខ្លួនក៏ដោយ Lalits គាត់បាននិយាយថាគាត់មកពីគ្រួសារធម្មតាឪពុកម្ដាយរបស់គាត់គឺជាកសិករហើយនៅពេលដែលគាត់រៀនចប់គាត់នឹងជួយឪពុកម្ដាយរបស់គាត់ឲ្យផុតពីភាពក្រីក្របាទ Lalits គាត់មានឆន្ទៈល្អមែនទែនទី3កូនភ្លោះ Parapagus មនុស្សចម្លែកដែលគេហៅថាកូនភ្លោះក្បាល2ពួកគេកើតនៅថ្ងៃទី7ខែមីនាឆ្នាំ1990ពួកគេជាជនជាតិអាមេរិកដែលជាកូនភ្លោះ Parapagus គឺមានក្បាល2ជាប់នឹងដងខ្លួនតែមួយបាទអ្នកទាំងអស់គ្នាអាចនឹងមិនជឿថាមានមនុស្សបែបនេះគឺក្បាល2ខ្លួនមួយប៉ុន្តែនេះវាជារឿងពិតអ្នកទាំងអស់គ្នាអាចស្រាវជ្រាវនៅក្នុងអ៊ីនធឺណិតបានថាខ្ញុំនិយាយពិតឬក៏អត់វាជាករណីដ៏កម្រមែនទែនដែលមានមនុស្សក្បាល2ខ្លួនមួយហើយពួកគេមានឈ្មោះថា Abigail
និង Brittany Henshaw ពួកគេមានដងខ្លួនតែមួយដៃជើងមួយគូគ្រឿងក្នុងដូចជាក្រពះបេះដូងអីហ្នឹងគឺមានតែមួយដូចជាមនុស្សធម្មតាទេប៉ុន្តែចម្លែកត្រង់ថាពួកគេមានក្បាលដល់ទៅ2ហើយបើតាមការស្រាវជ្រាវរបស់ខ្ញុំពាក់ព័ន្ធជាមួយនឹងមនុស្សបែបហ្នឹងគឺពួកគេមានដៃនិងជើងម្ខាងម្នាក់បើសិនជាក្បាលខាងឆ្វេងចង់ទះដៃតើតែក្បាលខាងស្ដាំសហការទើបអាចទះដៃទាំងគូបានហើយពេលដើរក៏ដូចគ្នាតើតែក្បាលខាងឆ្វេងនិងខាងស្ដាំសហការគ្នាទើបអាចដើរទៅមុខបានហើយការញ៉ាំគឺពួកគេញ៉ាំអាហារផ្សេងគ្នាក្បាលខាងស្ដាំញ៉ាំផ្សេងក្បាលខាងឆ្វេងញ៉ាំផ្សេងប៉ុន្តែអាហារទាំងអស់ហ្នឹងចូលទៅក្នុងក្រពះតែមួយទេហើយសម្រាប់ការសរសេរអក្សរគឺពួកគេសរសេរផ្សេងគ្នាខាងឆ្វេងសរសេរផ្សេងទៅខាងស្ដាំសរសេរផ្សេងទៅនិយាយទៅដៃជើងខាងឆ្វេងត្រូវបានគ្រប់គ្រងដោយក្បាលខាងឆ្វេងហើយដៃជើងខាងស្ដាំត្រូវបានគ្រប់គ្រងដោយក្បាលខាងស្ដាំបាទពិតជាចម្លែកមែនទែនហើយនេះគ្រាន់តែជាការស្រាវជ្រាវរបស់ខ្ញុំទេអត់ដឹងថាវាត្រូវឬក៏ខុសទេបាទទោះបីជាយ៉ាងណាក៏ដោយមើលទៅពួកគេអាចនឹងមានការពិបាកនៅក្នុងការរស់នៅដោយសារតែពួកគេជាមនុស្សពីរនាក់ប៉ុន្តែត្រូវប្រើដងខ្លួនតែមួយហើយដោយសារតែភាពចម្លែករបស់ពួកគេក៏ធ្លាប់ត្រូវបានអញ្ជើញឡើងប៉ុស្តិ៍ទូរទស្សន៍ក៏ដូចជាត្រូវបានគេយកទៅថតខ្សែភាពយន្តផងដែរទី4នារីជើងយក្សនារីម្នាក់នេះមានឈ្មោះថា Mandy Scheller Mandy គឺជាស្ត្រីជនជាតិអង់គ្លេសដែលមានការផ្លាស់ប្ដូរសែនដ៏កម្រដែលបណ្ដាលឲ្យមានការលូតលាស់មិនធម្មតាចំពោះជើងទាំងពីររបស់នាងជើងទាំងពីររបស់នាងគឺធំធំមែនទែនចំណែកដងខ្លួនគឺដូចជាមនុស្សធម្មតាទេជើងទាំងពីររបស់នាងមានទម្ងន់រហូតទៅដល់95គីឡូចំណែកដងខ្លួនដៃនិងក្បាលរបស់នាងមានទម្ងន់ត្រឹមតែ38គីឡូតែប៉ុណ្ណោះសរុបទៅនាងមានទម្ងន់133គីឡូនាងមានការពិបាកក្នុងការដើរដោយសារតែដងខ្លួនមិនអាចបញ្ជាជើងទាំងស្រុងបានទេហើយនាងត្រូវការឈើច្រត់ដើម្បីជាជំនួយក្រៅពីនោះនាងក៏អាចបើកឡានដោយខ្លួនឯងបានដូចជាមនុស្សធម្មតាដែរដោយឡានរបស់នាងត្រូវបានកែច្នៃទៅតាមសភាពរាងកាយរបស់នាងក្រោយមកវិជ្ជបណ្ឌិតបានសម្រេចកាត់ជើងរបស់នាងមួយចំហៀងត្រឹមជង្គង់ដើម្បីកុំឲ្យជើងរបស់នាងមានការវិវត្តកាន់តែធ្ងន់ធ្ងរនៅក្នុងឆ្នាំ2006វិជ្ជបណ្ឌិតបានធ្វើរោគវិនិច្ឆ័យថា Mandy មានរោគសញ្ញា Protest ដែលជាស្ថានភាពដ៏កម្រមួយដែលត្រូវបានគេគិតថាវាកើតមានចំពោះមនុស្សតែ120នាក់ប៉ុណ្ណោះនៅជុំវិញពិភពលោកទោះបីជាយ៉ាងណាក៏ដោយ Mandy ទទួលបានការចាប់អារម្មណ៍ដោយសារតែរូបរាងចម្លែករបស់នាងគឺជើងធំជាងខ្លួនហើយនាងក៏ធ្លាប់ត្រូវបានគេអញ្ជើញឡើងប៉ុស្តិ៍ទូរទស្សន៍ដើម្បីធ្វើការពណ៌នាអំពីខ្លួននាងផងដែរហើយ Mandy បានហៅខ្លួនឯងថាជាតារាទូរទស្សន៍ក្រៅម៉ោងអូខេអ្នកទាំងអស់គ្នាបន្ទាប់ពីដឹងអំពីមនុស្សចម្លែកទាំង4តើអ្នកទាំងអស់គ្នាមានមតិយោបល់យ៉ាងណាខ្លះចំពោះពួកគេអ្នកទាំងអស់គ្នាអាចចូលរួមខមមិននៅខាងក្រោមបានហើយបើសិនជាចូលចិត្តការនិយាយរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe ក៏ដូចជាបើកសញ្ញាកណ្ដឹងដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបានផងដែរជាចុងក្រោយខ្ញុំបានក៏សូមអរគុណជួបគ្នានៅវីដេអូក្រោយ